ឥឡូវបានចាត់ចែងសពគ្រប់ហើយបុណ្យកុសលណាហើយតាមចាស់ដានទានថាចង់ឲ្យសម្ដែងធัวអីក្រោះធัวអស់ហើយលោកកាន់តែជាការអនុមោទនីចំពោះស្ដីជ្រះថ្លារបស់ញាតិញោមពុទ្ធបរិស័ទដែលជើញមកពីឆ្ងាយក្ដីមកពីទីចិត្តក្ដីឯសាមានសទ្ធាជាហេតុអញ្ចឹងចិត្តឬឆ្ងាយព្រះអង្គសម្ដែងថានៅលើធัวធัวចិត្តហើយនឹងធัวឆ្ងាយគឺវាមានធាតុត្រូវគ្នានៅចិត្តបើមានធាតុខុសគ្នាឈ្មោះថានៅឆ្ងាយទីហោតប្តីនឹងប្រពន្ធបើប្រពន្ធមានសទ្ធាប្តីអត់សទ្ធាមានន័យថានៅឆ្ងាយពីគ្នាប៉ះដៃប៉ះជើងគ្នានៅកាត់គ្នាប៉ុន្តែឈ្មោះថាឆ្ងាយដោយធัวដាច់ខ្យល់ពឹបទៅគឺថាខុសគ្នាតែនៅឆ្ងាយពីគ្នាក៏ប៉ុន្តែបើមានសទ្ធាដូចគ្នាមានសិលដូចគ្នាមានចាគៈដូចគ្នាមានបញ្ញាដូចគ្នាឈ្មោះថានៅចិត្តចឹងមិនថារឿងប្តីរឿងប្រពន្ធអីបើប្រាថ្នាជួបគ្នាអីមើលបងណាមានអ្នកកលៈបៃតាសួរព្រះអង្គថាបើពិតព្រះអង្គដូចចម្រើនចុះបើប្តីប្រពន្ធនឹងចង់ជួបគ្នាគ្រប់គ្រប់ជាតិតទៅទៀតនឹងបានទេព្រះអង្គវាមានចឹងដែរណាទៅសួរព្រះអង្គបានព្រះអង្គថាបានក៏ប៉ុន្តែលុះតែអ្នកទាំងពីរនឹងមានធัวស្មើធัวអីធัวស្មើសទ្ធានឹងក៏មានសមៈសទ្ធាណាសទ្ធាស្មើគ្នាសមៈសីលាមានសិលដូចគ្នាសមៈចាគាចេះចែកទានដូចគ្នាសមៈបញ្ញាមានបញ្ញាយល់ត្រូវដូចគ្នាអានឹងមិនត្រឹមតែជួបទេប៉ុន្តែជួបហើយជាកម្លាំងដល់គ្នាទៀតណាណាមួយផ្លិចដាស់ទឿនមួយមួយផ្លិចដាស់ទឿនមួយមិនសូវចេះខឹងគ្នាទេប្តីប្រពន្ធបៀបហ្នឹងដូចរួមងាយបានទេណោះក្រទេអាត្មាខ្លាចទៅរោវាមិនបានអញ្ចឹងវាមិនហ៊ានណាណាប៉ុន្តែកុំដោយចិត្តស្រឡាញ់ដោយកាមរាគៈហ្នឹងប្រាថ្នាអត់មើលធัวវាបានដែរប៉ុន្តែបានជាគូកម្មទេគូកម្មជាងកាលស្រីនឹងធ្វើបន់នៅប៉ុន្តែដោយប្តីនឹងរៀងចិត្តល្អផងជាប់ជាពាក់ទៅប្រាថ្នាទៅមិនប្តីអត់ធ្វើបន់ទេដល់តែកើតជាតិក្រោយមកកំឡោះសង្ហាណាតដឹងក៏អត់យល់តតាគិងគក់នឹងមកតដឹងយល់បដ ாய் មុខឲ្យវ៉ែបវ៉ែបយល់គាត់ឃើញស្រឡាញ់ហ្មងហ្នឹងហើយដោយសារការប្រាប្រាថ្នាឲ្យមានប្រាថ្នាអញ្ចឹងឯងមានប្រាថ្នាឲ្យដកពាក្យឲ្យនឹងប្រាថ្នាចង់បានប្តីអីប្រាថ្នាថាប្តីណាល្អបានមកយកណាអញ្ចឹងរឿងធូរខ្លួនបន្តិចនឹងប៉ុន្តែរឿងប្តីរឿងប្រពន្ធហ្នឹងសើរឿងធ្ងន់ទេប៉ិនក្រន់ថាចង់បញ្ជាក់ពីរឿងធัวចិត្តព្រះអង្គមិនឆ្លើយបង្វែងថាឲ្យគេនឹងឈប់ជួបជុំទេសំបីគេសួរក៏ព្រះអង្គឆ្លើយទៅតាមការពិតតាមតម្រូវការដែលគេចង់ជួបណាជួបឲ្យបានសេចក្តីសុខហ្នឹងគឺថាមានធัวស្មើគ្នាអញ្ចឹង
មានសទ្ធាមានសិលមានចាគៈមានបញ្ញាដូចគ្នាហ្នឹងគេទៅជួបរហូតទៅហើយដំណើរក្នុងសង្សារវដ្តហ្នឹងបើជាប្តីប្រពន្ធបែបហ្នឹងវាអាចជាកម្លាំងដល់គ្នានឹងគ្នាទៀតផងដាស់តឿនគ្នាទៅវិញទៅមកនឹងបើពេលសួរអញ្ចឹងព្រះអង្គមិនបដិសេធទេកុំប្រាថ្នាចង់ជួបអីព្រោះជួបទៅវាជាពាក់អញ្ចឹងចុះអាហ្នឹងវាខុសបំណងរបស់គេណាវាខុសអញ្ចឹងបានព្រះអង្គឆ្លើយស្របទៅតាមអញ្ចឹងប៉ុន្តែតាមពិតព្រះធម៌មិនមែនទិសដៅឲ្យទៅរកប្តីប្រពន្ធទេមែនទេណាទិសដៅពិតប្រាកដឲ្យទៅរកប្តីប្រពន្ធទេហ្នឹងមែនទេប៉ុន្តែបើវាជៀសមិនរួចក្នុងសង្សារវដ្តហ្នឹងក៏គួរណាស់ជួបអ្នកសមាធិសមាធិថេទៅវាក្រន់ណាអោឃ្លាតបន្តិចមកឃ្លាតពីប្តីប្រពន្ធមកដល់កូនកូនឈ្មោះថានៅចិត្តម្ដាយវាទល់តែកូនហ្នឹងមានអធ្យាស្រ័យត្រូវគ្នាជាមួយនឹងម្ដាយមានសទ្ធាមានសិលមានចាគៈអីចឹងទៅចិត្តម៉ែឪទៅណាមកណានាំកូនទៅវត្តកូនទៅដែរមិនបើថាបានកូនទៅថាមកពីកូនហ្នឹងវាមានធោះចិត្តជាមួយម៉ែស្អីដែលចិត្តគ្នាថាមកពីមានសទ្ធាណាដល់តែមានសទ្ធាដែរម៉ែហៅមកថ្វាយង្គមលោកមកមានចាគៈដូចគ្នាម៉ែប្រើឲ្យទៅដាក់បាត់លោកទៅអីណាអាហ្នឹងមកពីអីថាមកពីមានធោះចិត្តគ្នាសទ្ធាដូចគ្នាជិះមានម៉ែឪខ្លះប្រើកូនមិនបានទេប្រើកូនអុយទៅស្ដាប់ធូកូនអត់ស្ដាប់មានទេរស់នៅផ្ទះជាមួយគ្នាក៏ប៉ុន្តែកូននឹងម្ដាយនឹងមានន័យថារស់នៅឆ្ងាយពីគ្នាមកពីវាឆ្ងាយដោយធัวហៅអត់ឮឮត្រឹមតែជាបញ្ញចិត្តវាអត់ឮវាអត់កម្រើកនឹងអហើយឃ្លាតពីកូនបន្តិចទៀតទៅដល់ចៅចៅនឹងយើងឆ្ងាយបន្តិចហ្នឹងបើចៅនឹងមានធัวចិត្តជាមួយជីដូនមានន័យថាធ្វើអ្វីអ្វីនឹងស្របគ្នាតែនៅស្រុកឆ្ងាយពីគ្នាក៏ដោយបើជីដូនផ្ដាំថាកូនចៅត្រូវចេះគោរពចាស់ទុំត្រូវចេះគោរពសង្ឃត្រូវចេះធ្វើបុណ្យធ្វើកុសលមិនត្រូវឆ្លើយមិនត្រូវក្អេងក្អាងមិនត្រូវច្រឡើមដាក់ចាស់ចាស់ចៅនឹងស្ដាប់ណាស្ដាប់ទៅធ្វើតាមអានឹងសំបីជិះម៉ូតូទៅក្រៅក៏ដោយក៏ឈ្មោះថានៅចិត្តយាយនៅចិត្តជាដូននៅចិត្តម៉ែពីព្រោះពេលដែលធ្វើដំណើរទៅនឹងនឹកឃើញពាក្យនឹងងៀងម៉ែផ្ដាំមកជាដូនផ្ដាំមកថាកុំឲ្យច្រឡើមខ្លាចគេវៃគេអីចឹងទៅឃើញនៅចិត្តទេចិត្តនឹងនៅចិត្តទេជាបើម៉ែផ្ដាំថាឲ្យជិះទៅលមមកុំលឿនពេកកុំបរហោះកុំអីទៅដល់វ៉ៅឃើញស្រីហ្នឹងបរហោះជើងមួយជិះទៅជើងមួយដល់បាត់មិនតាន់ចូលឡានប្រោកខណៈហ្នឹងវានៅចិត្តម៉ែវាទេខណៈហ្នឹងចិត្តឯងឆ្ងាយហ្នឹងហើយខំនិយាយយូរណាស់មកឆ្លើយចិត្តទៀតណាវានៅឆ្ងាយដោយសារពាក្យសម្ដីម៉ែឪអត់បាននៅក្នុងឌួងចិត្តឌួងវិញ្ញាណវាទេមែនទេនឹងប្រសិនបើពាក្យសម្ដីម៉ែឪនឹងវានៅកាត់នឹងខ្លួនມັນធ្វើអញ្ចឹងឯងណាដូចគ្នានឹងម៉ែនៅពីមុខដូចគ្នានឹងឪនៅពីមុខអញ្ចឹងពាក្យសម្ដីនឹងជំនួសគាត់ធ្វើវត្តគាត់នឹងមិននៅចិត្តឬក៏ស្លាប់ហើយក៏ដែរ
ដោយយើងគោរពព្រះសម្មាសម្ពុទ្ធចឹងមិនបាច់ព្រះអង្គនៅទេកាលណាព្រះអង្គនៅចិត្តយើងឬក៏យើងនៅចិត្តព្រះអង្គយើងមិនហ៊ានធ្វើខុសពីសិក្ខាបទរបស់យើងទេចិត្តដែលយើងហ៊ានធ្វើមកពីមិនបានគិតថាព្រះអង្គនៅចិត្តយើងអញ្ចឹងពេលខណៈយើងធ្វើខុសនៅចិត្តព្រះអង្គឬក៏នៅឆ្ងាយពីព្រះអង្គឆ្ងាយតែកំពុងឲ្យពុទ្ធរូបក៏ដោយកំពុងទូលពុទ្ធរូបក៏ដោយណាមានចិត្តអកុសលកើតឡើងមានន័យថានៅឆ្ងាយពីព្រះសម្មាសម្ពុទ្ធអញ្ចឹងហើយបានជាឧបាសកបាសិកានេះមានឈ្មោះថាឧបាសកបាសិកាជាអ្នកអង្គុយចិត្តព្រះរតនត្រៃឃើញទេអញ្ចឹងហេតុអីបានឈ្មោះសាវករបស់ព្រះអង្គឲ្យមានឈ្មោះថាជាឧបាសកឧបាសិកាអ្នកអង្គុយចិត្តអង្គុយចិត្តហ្នឹងមានចិត្តរាងកាយឲ្យចិត្តដោយចិត្តចិត្តហ្នឹងឲ្យនៅចិត្តនៅឆ្ងាយក៏ដោយក៏ប៉ុន្តែចិត្តហ្នឹងនៅចិត្តឧបាសកមិនឧបាសកទៅពេលអង្គុយក្បែរពុទ្ធរូបណាស្ទ័យត្បិតថាឧបាសកឧបាសិកាប្រែថាជាអ្នកអង្គុយចិត្តព្រះរតនត្រៃមែនក៏ប៉ុន្តែនោះទៅផ្សារទៅឆ្ងាយជិះឡានទៅឆ្ងាយជិះយន្តហោះទៅឆ្ងាយក៏នៅតែជាឧបាសកឧបាសិកាពីព្រោះចិត្តហ្នឹងនៅចិត្តធម៌នៅចិត្តព្រះសទ្ធម្មយល់ទេយ៉ាងយល់ពាក្យថានៅចិត្តទេហ្នឹងបាសកបាសិកានៅចិត្តចឹងអញ្ចឹងនៅពេលកំពុងបំរើព្រះអង្គក៏ដោយបើយើងខឹងតោះគ្នានៅចិត្តឬក៏នៅឆ្ងាយឆ្ងាយនោះគេនៅខាងក្រៅវត្តប៉ុន្តែគេមកខាងកលេឃើញវត្តគេបង្អោនចិត្តជ្រះថ្លាអាហ្នឹងចិត្តឯឆ្ងាយអ្នកនៅនឹងខឹងគ្នាប្រកែកមុខព្រះអង្គហ្នឹងនៅឆ្ងាយនៅចិត្តឆ្ងាយហើយល្អឯងនៅឆ្ងាយទេយើងហ្នឹងនៅឆ្ងាយញឹកដែរហ្នឹងអង្គុយមុខព្រះអង្គពេលប៉ុន្តែចិត្តនឹកទៅពុកវាឯណោះមានបានមកនៅចិត្តព្រះអង្គឯណាណោះហ៎ហ្នឹងឯងចឹងធួចិត្តធួឆ្ងាយមួយនៅឋានមនុស្សមួយទៀតនៅឋានទេវតាបើមានធួដូចគ្នាឈ្មោះថានៅចិត្តគ្នានៅរបងផ្ទះជាប់គ្នាមានធួខុសគ្នាឈ្មោះថានៅឆ្ងាយអំពីគ្នាហ្នឹងឯងពីកាណាដាមកនេះឆ្ងាយឯចិត្តឆ្ងាយឯងឆ្ងាយជាងពោសັດទៀតណាហ្នឹងឯងប៉ុន្តែវាមានអាធោចិត្តគ្នាណាមួយបើវាស្រូបមកដល់នោះមែនទេហ្នឹងឯងមានឧបនិស្ស័យធោចិត្តគ្នាហ្នឹងបានស្រូបមកដល់តែបើអត់មានអាធោចិត្តគ្នាទេមកដល់ទេអត់ទេហ្នឹងឯងមកជាហួសឡានស៊ីប្រាំងវាមិនជាប់ហ្នឹងវឹងហួសទៅលិចវឹងហួសទៅកាត់ខ្វាក់អីឡានអាត្មាមើលឃើញមើលគេពុំចូលសោះនឹងមកវាអីវាអត់មានអីស្រូបគ្នាវាអត់មានធัวចិត្តតាមធัวនិយាយថាឧបនិស្ស័យនឹងអញ្ចឹងចិត្តឬឆ្ងាយគឺអាស្រ័យទៅលើធัวដែលដិតដាមនៅសន្តាននៃចិត្តយើងនេះចិត្តហ្នឹងវាមានចិត្តផ្នែកល្អចិត្តផ្នែកអាក្រក់រឿងអាក្រក់ហ្នឹងក៏វាចិត្តដែរអ្នកខ្លះនៅឯណាឯនោះក៏រត់ទៅរោអ្នកអាក្រក់នៅឯណាហ្នឹងក៏មានដែរអាគេកុហកសោះហ្នឹងក៏រត់ទៅរោអាកន្លែងគេកុហកហ្នឹងដែរថាមកអំពីអីគាត់មានអាធាតកុហកនៅក្នុងខ្លួនវិជាតិមុនមកអញ្ចឹងគាត់វាធ្លាប់កុហកគេនោះអញ្ចឹងគាត់មកសោយផលវិញសំបីទៅនៅអាមេរិកក៏ដោយក៏ត្រូវតែគេកុហកយកលុយមកឲ្យគេដកបានវាមានអាធាតកុហកគាត់នៅហ្នឹងត្រូវមកសងគេវិញណាយល់ទេ
យល់ថាម៉េចនឹងនឹងយើងវាធ្លាប់កុហកគេណាវាទៅជួបតែអញ្ចឹងអញ្ចឹងខំនឹងគ្នាខំស្វះស្វែងពីកន្លែងមួយទៅកន្លែងមួយនឹងមិនមែនចង់បានរបស់អន់ទេមែនទេអ្នកដែលស្វះស្វែងពីកន្លែងមួយទៅកន្លែងមួយនឹងបបវត្ថុបំណងគឺចង់បានរបស់ល្អចង់បានរបស់ដែលប្រសើរប៉ុន្តែទៅចាប់ទៅប៉ះដូចយើងធ្លាប់ពិសាលីសទាំងសបកមិនដែលយើងប្រាថ្នាថាចង់ខំអស្អុយទេមែនទេប៉ុន្តែជួនកាលចាប់ប៉ះទេប៉ះហ្នឹងហើយដូច្នេះអ្វីអ្វីហ្នឹងវាផ្សំធាតរបស់វាអញ្ចឹងវាត្រូវឲ្យមកប្រកបអញ្ចឹងយើងមិនអាចបន្ទោសខ្លាំងបានទេវិធីសាស្ត្រដែលសមស្របបំផុតហ្នឹងមានតែការបញ្ញាបញ្យលណាបញ្ញាបញ្យលដូចយើងណែនាំមនុស្សឲ្យចេះដឹងអញ្ចឹងមកពីគ្នាមិនចេះបើវាល្ងងហ្នឹងណាតែចេះហើយល្ងងទេណាហើយមិនក៏ចេះគ្នាអាល្ងងនឹងគ្នាធ្វើមកកើតចេះគ្នាអាល្ងងថាមកគ្នាល្ងងហ្នឹងមកពីអីថាមកវាអត់ចេះហ្នឹងបើចេះអត់ល្ងងទេហ្នឹងចេះអាឆាប់ចេះអីចេះទៅណាចេះអាចិត្តបាត់ល្ងងចេះទៅណោះហ្នឹងហ្នឹងមានក្រុមហ៊ុនមួយនោះគាត់នឹងតកែគាត់ជេរប្រធានកម្មកោសុតអាលងងអាពូជទាធ្វើអញ្ចឹងណាបានតែខ្ញុំគេឯងអត់អីទេមុខញឹមប៉ុន្តែដល់ទៅពេលចវាយនឹងមានបាននៅកាត់កាលណាអានោះបំផលចលនាក្នុងនឹងខ្ទេចខ្ទីអស់ក្រុមហ៊ុននឹងវាខឹងអញ្ចឹងអញវាល្ងងបានមកធ្វើខ្ញុំឯងហ្នឹងអាមែនទេហ្នឹងហើយបើចេះអញធ្វើជាវាយឯងហ៎អាហ្នឹងប៉ិនមិនថាឲ្យលឺទេដល់ទៅវិញមិនថាហ្នឹងអាផុសចលនាក្នុងហ្នឹងក្រុមហ៊ុនហ្នឹងដួលថ្ងៃក្រោយទៅអញ្ចឹងធំធំមែនប៉ុន្តែបើតូចវាញ៉ៃញ៉ៃហើយពិបាកដែរណាដូចគ្នានឹងយើងពុតឃើញពុតបរិស័ទដែលជឿខុសអញ្ចឹងមិនដឹងថាត្រូវទៅធ្វើយ៉ាងម៉េចត្រូវទៅស្ដីបន្ទោសយ៉ាងម៉េចទេបើទោះជាថាក្នុងលក្ខណៈស្ដីបន្ទោសហ្នឹងក៏ត្រូវមានវិធីប្រាប់ថាតើធ្វើម៉េចដើម្បីកុំឲ្យខុសប៉ុន្តែកាយមនុស្សបានវាទល់តែមនុស្សហ្នឹងព្រមកាយផងមនុស្សយើងគ្រប់គ្នាវាមានអង្គប្រកបពីរទី1គឺខ្លួនឯងចង់បានត្រូវហើយទី2ស្ដាប់ការបញ្យលរបស់អ្នកដទៃណាបើសិនជាគ្រាន់តែថាចង់ត្រូវដែរតែអត់ព្រមស្ដាប់អានឹងបានត្រូវទេអត់ទេអានឹងទៅស្វែងរកធัวម្នាក់ឯងណាមិនទទួលពីគេសោះមនុស្សយើងកើតមកម្នាក់ម្នាក់មានវាមានប្រដាប់ផ្ទុកនៅសម្ភារៈនឹងច្រើនជាងការបង្កើតសម្ភារៈថ្មីជាពិសេសគូក្បាលយើងនេះធម្មជាតិបានបង្កើតមកនឹងគឺដូចជាវត្ថុសម្រាប់ថតទុកចឹងកើតមកភ្លៀងគ្មានអ្នកណាចេះបង្កើតរបស់ថ្មីទេចេះតែស្រូបយកទេមនុស្សយើងកើតមកចឹងមែនទេអ្វីអ្វីណាភាសាយើងមានបានបង្កើតខ្លួនយើងដើម្បីនិយាយទេអត់ទេស្រូបយកពីអ្នកដទៃអការស្លៀកដណ្ដប់យើងកើតមកមានយកម៉ូតយកម៉ាកមកស្លៀកខ្លួនឯងទេអត់ទេស្លៀកគឺសម្លៀកបំពាក់ដែលគេបង្កើតហើយ
បាយបើយើងកើតនៅក្នុងស្រុកមួយដែលមិនធ្លាប់មានរបស់ហ្នឹងយើងមិនដឹងបកកើតទៅទៅស៊ីអីទេអញ្ចឹងអ្វីអ្វីទាំងអស់យើងមានប្រដាប់ស្រូបច្រើនជាងរបស់បញ្ចេញគ្រប់គ្នាមាន10មានវត្ថុធាតុសម្រាប់ស្រូបច្រើនជាងការផលិតផលចេញអញ្ចឹងខួរក្បាលយើងទាំងអស់គ្នាហ្នឹងតាំងពីក្មេងមកដល់ប៉ុណ្ណេះភាគច្រើនគឺប្រើការស្រូបច្រើនជាងការបញ្ចេញហើយបើមិនមានការអប់រំល្អទេពេលបញ្ចេញមិនសូវបញ្ចេញរបស់ល្អទេបញ្ចេញរបស់កក្រិចបញ្ចេញមិនសូវបានណែនាំគេឲ្យបានល្អទេបញ្ចេញច្រើនតែនិយាយដើមគេបញ្ចេញច្រើនតែឲ្យគេខឹងអាហ្នឹងបញ្ចេញណាអាហ្នឹងបញ្ចេញមានបញ្ចេញទេមានទេមានធ្លាប់បញ្ចេញទេធំក្លិនមិនដែរអាបញ្ចេញបញ្ចេញហ្នឹងហ្នឹងបញ្ចេញឲ្យអ្នកដតីនឹងច្រើនតែបញ្ចេញរបស់មិនល្អណាវាផ្ទុកដូច្នេះអាត្មាមិនដឹងថានិយាយអីឲ្យវាលើសនឹងទេគ្រាន់ថាអ្វីៗវាកើតឡើងពីការយល់ដឹងការស្ដាប់ការសិក្សាអ្នកប្រាជ្ញទាំងឡាយនឹងបានប្រមូលគំនិតល្អល្អច្រើនណាស់ជាពិសេសគឺក្នុងពុទ្ធសាសនាអ្វីដែលល្អល្អនឹងព្រះអង្គបានបញ្ចូលទុកឲ្យយើងអស់ហើយនៅឡើយតែយើងខំក្រេបខំជញ្ជក់ខំសិក្សាហើយវិជ្ជាក្នុងលោកនេះព្រះអង្គឆ្លងកាត់អស់ហើយវិជ្ជាដែលហៅថាសិក្ខានុត្តរិយៈការសិក្សាដ៏ប្រសើរមិនមានការសិក្សាណាប្រសើរដូចគឺសិលសមាធិបញ្ញាវិជ្ជាដើម្បីចិញ្ចឹមជីវិតក្នុងលោកនេះព្រះអង្គថាមិនមែនថាមិនមានទេមានប៉ុន្តែមិនប្រសើរជាការសិក្សាថោកទាបណាពាក្យថាថោកទាបនេះមិនមែនដានន័យថាគេមិនប្រសើរទេថោកទាបត្រង់ចំណុចមិនអាចរួចចាកពីសេចក្តីទុកបានអញ្ចឹងវាគ្រាន់តែដោះស្រាយក្នុងមកកវល់ខណ្ឌនឹងគ្រាន់តែថាវាបានសង្ហាបន្តិចតែប៉ុណ្្នឹងចេះច្រើនបន្តិចសង្ហាបន្តិចទៅហើយវាជាក្នុងលោកតែប៉ុណ្្នឹងទេវិជាក្រៅវិធូរព្រះអង្គណាវិជាក្រៅវិធូរព្រះអង្គគ្រាន់តែបានសង្ហាបន្តិចតែប៉ុណ្្នឹងឯងណាគ្រាន់តែថាដូចយ៉ាងលោយដែរណាដូចចេះដឹងច្រើនដែរភាសា4 10អញ្ចឹងទៅចេះហាងអួតបើថាប្រអួតស្រីស្រីក៏ដូចលោយបន្តិចដែរហ្នឹងនិយាយអីទៅវាមិនសូវចេះទៅមិនចេះតល់អីដើម្បីកិត្តិយសហ្នឹងលោយបន្តិចដែរប៉ិនលោយបន្តិចងាប់ហើយគ្មានយកទៅណាទេប៉ុន្តែបើចេះហើយយកអាមូលដ្ឋានគ្រឹះហ្នឹងមកសិក្សាធម៌ព្រះអង្គអាហ្នឹងវាលឿនប៉ុណ្្នឹងវាបានជួយអញ្ចឹងតែថាឲ្យទៅចេះតែរបស់ទាំងអស់ហ្នឹងចេះកុំព្យូទ័រក៏ដោយចេះគណនី accounting law ចេះច្បាប់ចេះសង្គមចេះនយោបាយចេះស្អីទាំងអស់ហ្នឹងចេះហើយវាបានរឹងសង្ហាមិនមែនថាអត់សង្ហាទេណាសង្ហាទេអ្នកចេះសង្ហាណាសង្ហាទេសង្ហាគេអីប្រុសល្អដិសាវិជាអូស្រីល្អដិសាចរិយាប្រុសសង្ហាដិសាវិជាហ្នឹងគេសំដៅទៅលើអវិជាហ្នឹងសង្ហាណាប៉ិនសង្ហាហ្នឹងងាប់ងាងហាងងាប់ងាងហាងងាប់មែនមែនហ្នឹងអាហើយងាប់ហើយនឹងមិនដឹងថាកតិនឹងវាយ៉ាងម៉េចទេចេះដោយមិនមានធូរនឹងជាមួយនឹងមិឆាទិដ្ឋិទៀតសម្បូរបើអត់មានសទ្ធានឹងយកទៅទប់ទេអ្នកដែលចេះច្រើននឹងលែងជឿរឿងបន់បាបនឹងលែងជឿក៏មានដែរ
ចុះឡើងចុះឡើងអូវាគ្មានបុណ្យវាគ្មានបាបអីទេអើយសាសនាបង្កើតឡើងនៅត្រង់កុំឲ្យមនុស្សធ្វើបាបតែប៉ុណ្ណឹងអេមកឲ្យមនុស្សធ្វើអាក្រក់ប៉ុណ្ណឹងអីស្មាធ្លាប់លឺអ្នកចេះចេះអាច្បាប់ធំធំវាចេះហ្នឹងណាវានិយាយចឹងវានិយាយចឹងអីពួកអ្នកសិក្សាចឹងទាំងបានព្រះអង្គថាវិជ្ជាថោកទាបវិជ្ជាសម្រាប់ខ្លួនឯងណាចេះរួនដល់ថ្នាក់ចប់ថ្នាក់ស្រុកខ្មែរចប់ថ្នាក់បរទេសទីបំផុតដល់ជីវិតខ្លួនឯងអត់យល់มันបានដឹងថាជីវិតនឹងមកពីអីស្អីជាមូលហេតុនៃជីវិតវាអត់ដឹងទេអត់មានកំណត់ត្រាស់ដឹងវាអត់ដឹងទេណាជាវិជាដែលកលេចមើលខ្លួនឯងមិនសពផងហ្នឹងថ្ងៃទំពាស៊ីជីវិតខ្លួនឯងពីមួយថ្ងៃហើយមួយថ្ងៃទៀតវាអត់ចេះព្រួយបារម្ភសុបាយសុបាយសុបាយខ្លាយជាទស្សនៈវិទូល្បីទៀតផងអ្នកចេះទាំងអស់ហ្នឹងដោយគិតថាជីវិតនឹងចប់ងាប់ចប់ប៉ុណ្ណឹងចឹងវាមិនមែនជាវិជាត្រាស់ដឹងចេះយ៉ាងណាដោះស្រាយយ៉ាងណាបើគិតតាមធម៌ជាវិជាថោកទាបណាថោកទាបមិនបានថាថោកទាបគេរៀនថ្លៃសឹងអីទៅបណ្ឌិតអនុបណ្ឌិតអីទៅថ្លៃសឹងអីមិនគេថាថោកទាបថាថោកទាបព្រោះរៀនទៅវាមិនចម្រើនសម្មាទិដ្ឋិរៀនទៅវាចម្រើនតែមិច្ឆាទិដ្ឋិកាន់តែប្រមាទឡើងកាន់តែវង្វេងឡើងដូចរឿងជីវសង្វឹងក្នុងជីវិតហ្នឹងណាដល់បានខ្ពង់ខ្ពស់កិត្តិយសទៅវង្វេងសង្វឹងហើយហ្នឹងឲ្យថាមានប្រយោជន៍មិនបើសង្វឹងឡើងសង្វឹងឡើងអញ្ចឹងណាបើបានទ្រព្យសម្បត្តិច្រើនមានប្រាក់ខែច្រើនកាន់តែអួតគ្នាឡើងហើយសួរថាមានស្មារតីមកពីណាមិនវង្វេងវង្វេងទេអេឬក៏អាត្មាជឿថាវង្វេងទេរៀនយូរឡើងយូរឡើងគេមានស្រីស្នេហ៍កាន់តែច្រើនគេអួតអាត្មាកាន់តែខ្លាំងឡើងហ្នឹងលោកគ្មានដឹងខ្យល់អីទេលោកសម្មាសម្មាតែអញ្ចឹងគ្មានប្រយោជន៍អីគ្មានដឹងខ្យល់អីទេឃើញទេគេគិតថាគេនឹងបាននាងច្រើនគេសបោហើយគេនឹងប្រគ្រាន់បើហើយណោះអាត្មាចង់ថាប៉ុន្តែវិជ្ជាទាំងអស់នោះនឹងបានជាប្រយោជន៍ដោយប្រកាសប្រសិនបើអ្នកនោះចេះហើយមិនវងវែងចេះហើយប្រើប្រាស់របស់នឹងឲ្យបានជាប្រយោជន៍ណាចឹងបានទ្រឹស្ដីបត់មើលគេនិយាយថាបើគោលដៅនៃចំណេះវិជ្ជាមិនបានត្រឹមត្រូវទេចំណេះវិជ្ជានឹងគឺជាប្រភពដែលនាំឲ្យកើតឧក្រិដ្ឋកម្មចឹងបើមនុស្សមិនចេះសោះមិនអាចកែប្រែសង្គមមួយឲ្យទៅជាសង្គមសម្រាប់មនុស្ស2លានអ្នកជាងក្នុងប្រទេសកម្ពុជាទេយោមនុស្សអ្នកស្រែម្នាក់ដែលអត់ដឹងអីសោះអាចទៅដឹកនាំសង្គមឲ្យទៅសម្រាប់គ្នាចឹងកើតទេកើតទេអត់ទេអញ្ចឹងអ្នកនោះប្រកាសជាធ្លាប់បានរៀនហើយដូចប៉ុលពតអីប្រវត្តិគាត់ទៅរៀននៅបរទេសផងទៅណាផងគាត់មិនចេះល្មាក់ល្មមទេគាត់ចេះច្រើនប៉ុន្តែវិជានឹងថោកទាបឬក៏ថ្លៃថ្នូរថោកទាបហ្នឹងអាគេប្រើពាក្យស្នេហាជាតិទីបំផុតអ្នកដែលសម្លាប់មនុស្សរាប់ម៉ឺនរាប់សែននៅតែជាស្នេហាជាតិក្រមភ្លើងសង្គ្រាមបាញ់សម្លាប់មនុស្សគេថាគេជាអ្នកស្នេហាជាតិប្រើពាក្យមួយម៉ាត់នេះសពអរោះទាំងឡាយលោកលឺពាក្យនឹងលោកឆ្អើមណាណាប៉ិនគេគិតថាសម្លាប់មនុស្សជ
ជាការស្នេហាជាតិយើងមើលមើលអំពើដែលធ្វើទៅឲ្យបៀតបៀនដល់សត្វអញ្ចឹងស្នេហាជាតិមែនស្នេហាជាតិមែនតែមិនស្នេហាសត្វលោកមែនមែនហ្នឹងក៏ប៉ុន្តែព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធប្រងឲ្យស្នេហាសត្វលោកមានមេត្តាចំពោះសត្វលោកមានករុណាចំពោះសត្វលោកមានមេត្តាចំពោះវត្ថុអត់វិញ្ញាណទេយល់នឹងចឹងឯងអ្នកប្រើនយោបាយសម្រាប់មនុស្សពីសម័យមុនមុនមកដែលយើងធ្លាប់ឆ្លងសកាត់សង្គមពីមុនមុនមកមិនមែនមនុស្សល្ងងទេមនុស្សចេះអីចេះអវិជ្ជាផ្លូវលោកនោះច្រើនឃើញទេនឹងប៉ុន្តែគេយល់ដែរវិជ្ជាផ្លូវធម៌យល់ទៅអប់រំប៉ុន្តែវាបានចូលទៅដល់ចំណុចជ្រៅនៃពធមែនទេណាអត់ទេអាត្មាបានដឹងខ្លះខ្លះហេតុអីបានជាបញ្ញវន្តវាទៅជាល្ងើចាញ់បោកសម័យនោះគេនាំយកទៅសម្លាប់អស់ណាគេអប់រំសម័យមុនពលពួតបន្តិចអាត្មាដឹងតាមចាស់ចាស់និយាយប្រាប់គេអប់រំគេលើកពីគុណប្រសងណាចឹងបើមនុស្សល្ងងមិនអាចប្រើវិធីបោកប្រាស់ចឹងបានទេគេលើកចែកដែលនាំឲ្យសង្គមមួយទៅស៊ីបាយរួមនាំសង្គមមួយទៅធ្វើស្រែទាំងអស់គ្នានាំសង្គមមួយឈប់នៅក្រុងឈប់ឲ្យមានវណ្ណៈសក្តិភូមិមនុស្សឆ្លាតណាស់ដែលមកនិយាយបានមនុស្សជឿគេនិយាយថាតើគេលើកពីអរិយប្រទេសសិនតាចិនមុននឹងរីកចម្រើនគេធ្វើមិនស្អីណាណាណាបានគេលើកពីក្នុងប្រទេសយើងវិញសូម្បីប្រពុតមុននឹងត្រាស់ដឹងលោកត្រូវធ្វើទុក្ករកិរិយាសិនហេមនុស្សល្ងងចេះនឹកឃើញអញ្ចឹងយកមកនិយាយទេអត់ទេមនុស្សចេះហ្នឹងក៏ប៉ុន្តែក្រោយពេលដែលព្រះអង្គធ្វើទុក្ករកិរិយាហើយរីកចម្រើនទូទាំងពិភពលោករីកចម្រើនដល់ទេវតាទៀតអញ្ចឹងអ្វីក៏ត្រូវការលះបង់ដែរសូម្បីក្រោយពីការត្រាស់ដឹងហើយបើគិតពីផលចំណេញគេនិយាយណាមើលប្រសងគេនេះមកពីសង្គមផ្សេងផ្សេងពីកូនអ្នកមានក៏មានកូនអ្នកក្រក៏មានវណ្ណៈណាកូនស្ដាច់ក៏មានដែរប៉ុន្តែពេលដែលចូលមកឃើញលោកសាមគ្គីគ្នាបាននេះនៅគ្រប់គ្នាស្លៀកបំសម្លៀកបំពាក់តែមួយពណ៌ប៉ុណ្ណោះអ្នកអារឿងទៅស្លៀកសម្លៀកបំពុតខ្មៅទាំងអស់គ្នាហ្នឹងគេលើកយកប្រសងជាឧទាហរណ៍ឃើញប្រសងលោកស្លៀកតែមួយពណ៌ទេរឿងអីយើងធ្វើមិនបានហេឃើញទេមនុស្សល្ងងមិនអាចនិយាយចឹងបានទេអាត្មានិយាយមិនអស់ពាក្យគេទេយើងគិតមើលតើយើងខ្ជិះខ្ជាយប៉ុណ្ណាសពថ្ងៃពួកអាអ្នកមានវាខ្ជិះខ្ជាយប៉ុណ្ណាហ្នឹងគេបំផុសចលនាណាវាព្រឹកស៊ីថ្ងៃត្រង់ស៊ីល្ងាចស៊ីឲ្យនោះវាជប់លៀងផ្សេងផ្សេងទៀតយើងមើលប្រសងឆាន់តែព្រឹកមួយពេលទេថ្ងៃត្រង់មួយពេលថ្ងៃល្ងាចអត់ទេសួរថាបោកចំណេញអាអត់ស៊ីល្ងាចហ្នឹងតើចំណេញក៏ប្រមាណតោនក្នុងមួយថ្ងៃមួយថ្ងៃឃើញគេនិយាយរឿងហ្នឹងដើម្បីឲ្យមនុស្សហ្នឹងអឺចឹងមែនអឺចឹងមែនសិនអ្នករៀនសិតតនិស្សិតសិតតបញ្ញវន្តអីស្ដាប់វាចូលចិត្តមានដឹងថាគំនិតគេបង្កប់យ៉ាងម៉េចឯងអត់ទេហេណាចឹងអ្នកដែលគេប្រកែនិយាយញាតិញោមគេប្រកែណាចិត្តសាស្ត្រនោះយើងតាមមិនទាន់ទេឯដល់លើក
មកពពុទ្ធគេដឹងថាមនុស្សកំពុងតែមានទំនោរនៅក្នុងពុទ្ធសាសនាអញ្ចឹងយកធម៌ពពុទ្ធយកមកនិយាយគឺអីយើងមិនជឿណោះហ្នឹងហើយអ្នកអោមអាមរាល់ថ្ងៃក៏ចឹងដែរបើវាចេញទៅដល់អញគ្រូប្រកែហ្មងគ្មានអ្នកណាមកទេដល់កសាងវត្តមួយជាលំនាំពុទ្ធសាសនាដែរបានបោះសាប់ទៅសិទ្ធិយប់ហោជាហោព្រះអង្គយកទៅប្រើអស់ឃើញទេហ៎មែនមែនមែនហ្នឹងអាអញ្ចឹងរបស់តែមួយឯងបើគេប្រើខ្នើផ្នែកល្អក៏ទៅជាល្អបើប្រែកអាក្រក់ក៏ទៅជាអាក្រក់ដែរមើលយោវណ្ណៈរបស់លោកដែលថាលោកនឹងចេះសាមគ្គីគ្នាស៊ីបាយរួមគឺវណ្ណៈប្រសង់ប្រសង់អត់មានបែងចែកវណ្ណៈឆានបាយរួមឃើញទេអញ្ចឹងគេបង្កើតឲ្យមនុស្សសម័យពលពុតស៊ីបាយរួមគ្នាបានគេយកប្រសង់ជាគំរូអានឹងថ្មលើតាមកងទីគាត់និយាយគាត់ជាក្រុមបញ្ញវន្តដែលគេពពែអំពន់នោះគាត់ថាជឿនោះគឺថាវាគ្មាននៅសង្ស័យអីមកប៉ិនក្បាលចៃហ្នឹងហ្នឹងអានឹងគេទៅបញ្យលពួកបញ្ញវន្តជាន់ខ្ពស់ញាតិញោមអ្នកអត់រៀនអ្នកខ្ពស់គេអត់បញ្យលអានឹងទេ